ក្រសួងសុខាភិបាលនៅថ្ងៃទី2ខែមិថុនាឆ្នាំ2024បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការរកឃើញអ្នកឆ្លងជំងឺ COVID-19 ចំនួន1នាក់ខណៈអ្នកជាសះស្បើយចំនួន3នាក់សូមជម្រាបថាក្រុមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី2ខែមិថុនាឆ្នាំ2024កម្ពុជារកឃើញអ្នកឆ្លងជំងឺ COVID-19 សរុបចំនួន 139,174 នាក់អ្នកជាសះស្បើយសរុបចំនួន 136,088 នាក់ស្លាប់សរុបចំនួន3056នាក់កម្មវិធីនេះឧបត្ថម្ភដោយ Villa Orchidea